អីបងប្អូនទាំងអស់គ្នាបានមកជួបអដ្មីនសាយាថ្មីម្ដងទៀតហើយជាមួយនឹងការអាប់ដេតព័ត៌មានចាំថ្ងៃរបស់វ៉ាងជីបូនិងសៅច័ន្ទយ៉ាងនៅក្នុងការអាប់ដេតវីដេអូថ្មីនេះក៏មិនខុសពីការអាប់ដេតវីដេអូរាល់ដងដែរទាំងអស់គ្នាដែលអដ្មីននិងអាប់ដេតស្កាមភាពនិងព័ត៌មានមួយចំនួនរបស់ជីច័ន្ទនៅក្នុងថ្ងៃនេះប៉ុន្តែអ្វីដែលកាន់តែពិសេសនៅក្នុងការអាប់ដេតវីដេអូថ្មីនេះអដ្មីនក៏មានកូនស្កនិងដំណឹងល្អមួយច
Jan. អូខេអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានដឹងស្កេមភាពនិងព័ត៌មានមួយចំនួនរបស់សាវចាន់រួចហើយដូច្នេះឥឡូវទៅមើលការអាប់ដេតជាមួយអដ្មីនបន្តទៀតតែអដ្មីននឹងអាប់ដេតស្កេមភាពនិងព័ត៌មានមួយចំនួនរបស់វ៉ាងយីពូ
โอเคจังในក្នុងវីដេអូនេះផងដែរបន្តពីបងប្អូនទាំងអស់គ្នាបានដឹងព័ត៌មាននិងស្កែមភាពមួយចំនួនរបស់យីចាន់ហើយបើសិនជាយីចាន់មានព័ត៌មានអ្វីដែលអាប់ដេតថ្មីអេដមីននិងអាប់ដេតជូនបងប្អូនទាំងអស់គ្នានៅវីដេអូបន្តទៀតណាអូខេដូច្នេះសម្រាប់ការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអេដមីនពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញច
and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា.